មួយបេះដូងរបស់ខ្ញុំនេះឲ្យតែសារអាទិត្យមកលេងស្រុកអីអញ្ចឹងណាចាគឺអត់ភ្លេចទេជាមួយបុកល្ហុងខ្ញុំអីចឹងណាបើមិនទឹកកាពិក៏ទឹកប្រហុកដែរគឺជារៀងរាល់អាទិត្យតែម្ដងចាមិនដែលលួសសុំបីតែម្ដងអញ្ចឹងណាមកដឹងតែទាមើលតែមកទៅក៏ដឹងដែរថាឆ្ងាញ់ឬមួយក៏អត់អីចឹងណាមើលតាមជាក់ស្ដែងចាមើលរីសាចាលទ្ធផលចុងក្រោយថាគាត់ហូបអស់ឬមួយក៏អត់អីចឹងណាមិនមែនសំដែងនៅតែមុខកាមេរ៉ាឯចាំមើលចុងវីដេអូទៅនឹងដឹងជាក់ស្ដែងថាឆ្ងាញ់ឬមួយក៏មិនឆ្ងាញ់បើឆ្ងាញ់ដឹងតែអស់ហើយពីចានណាតែបើអត់ឆ្ងាញ់ទេដឹងអសល់ហើយហងខ្ញុំមានតែប៉ាតេជើងមាន់ផងហើយចុះទម្រាំតែមានគ្រឿងគ្រប់ដូចគេទៀតដូចជាក្តាមដូចជាបកាទៀតអូយដឹងឆ្ងាញ់យ៉ាងណានេះតែអត់អីទេទៅនឹងក្តាមខ្ញុំអាចនឹងមានឆាប់ឆាប់នឹងចាត្រូវការពេលវេលាបន្តិចសម្រាប់បេះដូងរបស់ខ្ញុំគាត់កំពុងតែហូបហ្នឹងគឺជាបុកល្ហុងទឹកកាពិចឹងណាទាំងអស់គ្នាម្ទេសចំនួន3គ្រាប់ចា3គ្រាប់នៅគាត់ថាអត់ហត់ទៀតខ្លាំង1 2 3តោះអត់មើលរីសាចាមើលមើលឆ្ងាញ់ឬមួយក៏អត់បើអត់មិនមែនអស់ពីចាលេងទេសល់ស្ដែកដេតែមកគ្រាប់ឲ្យគត់នេះ។